អូនេះទេវាហេតិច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 អើតិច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 កុំលឿនពេកលោកតាគង់នឹងទៅមានអីហេតិចតិចកុំលឿនពេកមើលទេសភាពមិនបានទៅទៅអ៊ំអ៊ំតិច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 អឺនេះលក្ខណៈអ៊ំនៅក្នុងស្រះមើលទេសភាពអ៊ំទូកក្នុងស្រះនេះជិះរាក់ទឹកហ៎ជិះរាក់ទឹកហ៎ក្រងនេះមិនបើកស្រះអូកណ្ដងហ៎កណ្ដងហ៎ណាកណ្ដងណាកណ្ដងណាទីទិដ្ឋភាពជិះក្នុងស្រះស្រះទឹកនៅក្នុងវត្តក្លាកហឹមសត្វកាសង្ខាងនេះនេះគុំហីគុំបខំអ៊ំលេងលក្ខណៈកំសាន្តណាគុំបខំហ៎បខំហត់ជីបខំហប់ហត់អូនេះអ៊ំអូអ្នកអ៊ំអត់ឃើញមុខអ៊ំហូបសំភាំអ៊ំមុខវើអ៊ំនៅក្រៅឃើញមុខវ៉ាវ៉ានេះគុំហីទៅចូលក្រោមខ្សែភ្លើងហ្នឹងហ៎ជីកាច់កាច់កាច់ត្នោះមកកាច់ត្នោះនោះកាច់ទៅប្រឡោះនោះមកទៅប្រឡោះនោះទៅអត់អីទេបាច់ទៅនេះជុំវិញស្រះបាទអូបើយ៉ាងទួយហ្នឹងណែជីមកខែមកកាត់ខ្សែភ្លើងអត់អីប៉ឹងខ្លាចឆក់អីនឹងឯងមកនេះវិញមកនេះវិញមកនេះវិញចឹងកុំតែភ្លើងថ្មីយើងចេះខ្លាចទេណាបាញ់ទីនេះកុំទៅខ្វែក្បែរទឹកវិញទឹកលពូលើញ៉ាំបោកអស់ហើយទឹកលពូលើអើយទឹកលពូលើអើយអូទឹកទីយោទឹកលពូលើហើយអរិអ៊ំកសៃទៅនោះក៏បានដែរអ៊ំកសៃទៅអ៊ំច្រាស់ទៅអ៊ំកាច់វាទៅណោះអ៊ំកាច់ក្បាលទៅណោះហេកាច់ចេះអត់ទៅជាអ៊ំឯងអ៊ំអ៊ំចេះដើម្បីឲ្យក្បាលទៅនោះក្បាលទៅណោះអឺជាអ៊ំឯងអ៊ំទៅយសោះនឹងយកជាអ៊ំយ៉ាយ៉ាចូលមកប្រងឡាប្រងឡាប្រងឡាហ្នឹងឯងអ៊ំអ៊ំចឹងមកហេកុំ
យូដាក់ទៀតហើយអ្នកអ៊ំនេះគាត់ជំនាញអ្នកអ៊ំអ្នកអ៊ំស្វាជំនាញគាត់ថាកុំលឿនពេកតិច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 តែយើងមើលទេសភាពអូកពើតាក់ទៅអូអត់បានថតពីមុខមិញពើថតទៅថ្ងៃអរិយអរិយអរិយទៅណាហ៎ទៅណាហ៎អូអត់បានឡើងលើខ្នងកពើឯងមិញតែមិនបាច់ឡើងឡើងខ្លាចខ្សែភ្លើងឆក់អីឡើងហ្នឹងហើយមុនឃើញឡើងហើយកាពីត្រូវនេះអត់បានទេអ្នកអ៊ំទូកដល់ចំណាននេះអ្នកអ៊ំទូកហ៎ទូកគាត់មកខ្លួននេះអូចាំចាំអងក្លំហ្នឹងតាបានប៉ាន់ប៉ាន់ហ្នឹងបានណាយើងសេរីតិចតិចទៅវិញហីអឹបចោមនេះក្លំមែនតើនេះក្លំមែនតើក្លំមែនតើទេតាតាចូលកន្លែងយើងវិញចូលតិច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 ទៅខាងទៅកន្លែងយើងវិញតិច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 យកបុកច្រាំងតិចតិចសិនតិចតិចតិចអីអានេះគាត់ចងនេះតែអញ្ចឹងប្រយ័ត្នចិត្តអង្កែតចូលទៅក្នុងបាតស្រះបាតបើយល់ល្អលើកវាចូលដាក់គុំការលើនៅដាក់វានៅគុំគុំការហេតិចតិចលោកក្រាប់យើងក្បាលក្បាលក្បាលណាមកពលលៀងជើងហ្នឹងចងសួរបួរតិចសួរបួរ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 អាធុងហ្នឹងលើកដាក់គុំការតាណាដាក់គុំការចងវាប៉ាននេះយើងបាច់នេះដល់យប់ទៅលិចខ្លួនវាហ្មងឯងចងវែងតិចចងវែងតិចកុំឲ្យវាលិចក្បែរខាងចងវែងតិចឲ្យវែងតិចឲ្យផាត់កន្ទុយខ្សែដាក់ចងដល់គល់ហ្នឹងឯងចង់បាត់ចទៀងអត់ចេះចងទូកទេចប់បដោយអឺអត់ចេះចងទូកអឺចប់មើលមើលអនុចងវិញមើលនឹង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 ចងគេតាក់ខុសហេតាក់ខុសមែនអត់ត្រូវចាំមើលទៅធ្វើសាត់មើលចាំប្រាប់អឺមួយទៀតខាងលើខាងលើខាងនេះវិញខាងនេះបាត់បាត់ឲ្យបាត់ឲ្យបានមកកងទៀតមកឲ្យបានមកកងទៀតសិនអឹងអត់ត្រូវហើយអូនចេះបាត់ទេនោះចេះបាត់ទេដកដកមកដាក់ដាក់នោះពីក្រោមវិញកាត់កណ្ដាលហេម្ដងទៀតចាតែបាត់បាត់បង្ហាញមើលអញ្ចឹងដាក់ចូលមើលមើលដាក់បាត់ម្ដងទៀតឲ្យដើម្បីបង្ហាញគេបានមើលដឹងផងបាត់ម្ដងទៀតមើលបោះចងខ្សែទូអត់ចេះខាងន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 េះចាប់ខាងនេះអាខាងដៃនោះចាប់នោះហីអឹងអត់ត្រូវទេអឺមើលបើច្បាស់ម្ដងទៀតមើលដូចអត់ទាន់ស៊ីហ៎អញ្ចឹងមក
អូចាប់អញ្ចឹងអត់សូវស៊ីនឹងនឹងចាប់លើកអញ្ចឹងបានត្រូវតាមក្បួនម្ដងទៀតអស់វាច្បាស់ហ្មងហ៎ចាប់ម្ដងចាប់ទៅប្រច័នកែនកាន់ដៃខាងនោះពេលចាប់ហើយអានេះពេលចាប់ហើយអានេះក្តាងកាន់ដៃខាងនោះចេះកាន់ដៃខាងនេះចានេះអូអត់ទៅកាន់មកខាងហើយចាំលើកអានឹងបាត់លើកអានឹងបាត់ណាកាន់អញ្ចឹងមកបានលើកអានេះបាត់ចេះតើអត់នេះពេលលើកមកចឹងហ่าកាន់អញ្ចឹងមកកាន់អញ្ចឹងមកតើអីឃើញទេបន្ទាប់មកទាញនេះមកទាញនេះអញ្ចឹងមករួចមកចេះឃើញនេះរួចមកលើនេះលើចេះកុំបាត់ទៅនោះនេះលើចេះឃើញអត់ម្ដងទៀតមើលម្ដងទៀតអញ្ចឹងមកចេះទាញនេះអញ្ចឹងមកកុំអញ្ចឹងមកបានហើយដាក់អញ្ចឹងមកហើយតម្លាក់ទៅទាញវាឲ្យច្បាស់ហ่าយើងនឹងស្ទាត់ហើយនាងអឺតែម្ដងចេះលើក្រោយពឹបជាប់ហើយចងវាឆ្កាក់មួយសាទៀតមកហេឆ្លាក់មួយសាទៀតចងភ្ជាប់អានោះមកខាងមុខមកត្រូវហើយបានគាត់ទៅរត់ថែមកអូស្រីអាចហើយឆោតរៀនណានឹងសរៀនណាយើងរៀនអត់ចេះទេណាទៅចងប្រោហើយធ្វើមិនបានជាប់ឆ្លាក់គាត់ហ្នឹងគេឲ្យឆ្លាក់កោឆ្កែអានោះអង្គរៀនណាសរៀនណាមិនលុំលុំទេណាមើលអីសរៀនទាំងអស់ហើយណាកោសិស្សលោកហើយចេះធោះបានច្រើនណាពីមេធោះឲ្យខ្លះពីមេធោះឲ្យខ្លះតាក់ហើយចាអូននេះចេះនៅចេះខ្លះនៅធោះអីតាក់បាធោះអីគេតាក់បាមិននៅមួយលោកយូរឆ្លើយបាអញ្ចឹងឆ្លើយកណាយខ្ញុំចេះទៅសាក់គេតាមមួយសាក់គេមកហ៎បានតកឡាស់ហ្នឹងក៏បានដែរហ្នឹងអ្នកចេះសាក់គេនេះហ៎អឺបាយមកតិចមើលសុំមើលអ្នកចេះសាក់គេទេអឺគេលុយសោតគាត់ដឹងថាអ៊ូថាចេះទៅបានណាគាត់ដឹងថាចេះទៅបានណាអរគុណណាគេលុយសោតអឺច្បាស់ហ៎ប្រកាសណាសតនៈប្រកាសហ៎ចេះដឹងបាក់ឡើងអស់ហើយអ៊ូចេះឡើងនិយាយទៅសូទៅណាស្មៅប្រាប់ទៅ